បាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel កណ្ដាល Android បាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺចង់មកអាប់ដេតបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងរបៀបនៅក្នុងការឆែកទំនិញឬក៏អីវ៉ាន់ដែលយើងផ្ញើតាមវិរៈបន្ថែមណាបាទនៅក្នុងកម្មវិធី VET Express ហ្នឹងបាទដោយសារតែកន្លែងឆែកមើលអីវ៉ាន់ឬក៏មើលទំនិញដែលគេផ្ញើមកហ្នឹងគឺវាបដូរទីតាំងមកនៅកន្លែងផ្សេងបាទតោះអញ្ចឹងកុំឲ្យវែងឆ្ងាយយើងទៅដឹងពីរបៀបឆែកថ្មីទាំងអស់គ្នាបាទអញ្ចឹងយើងចុចបើក app វិរៈបន្ថែមរបស់យើងមកឬក៏ VET Express របស់យើងបាទនេះពាណិជ្ជកម្មទេអញ្ចឹងចុចរំលងមកបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំអត់លម្អិតពីការចុះឈ្មោះក៏ដូចជារបៀបនៅក្នុងការប្រើប្រាស់អីទេខ្ញុំគ្រាន់តែចង់អាប់ដេតថារបៀបនៅក្នុងការឆែកមើលអីវ៉ាន់របស់យើងគឺវាដូរកន្លែងអញ្ចឹងណាបាទដោយសារតែការពីមុនការដែល app នឹងអត់ទាន់អាប់ដេតគឺវានៅជួរខាងក្រោមនេះបាទប៉ុន្តែឥឡូវគឺវាបដូរទីតាំងមកនៅខាងក្រោមវិញបាទអញ្ចឹងបន្ទាប់ពី app វិរៈបន្ថែមនឹងគេបានអាប់ដេតរួចរាល់ហើយគឺវាបានបដូរទីតាំងមកនៅកន្លែងនេះកន្លែងវាដាក់ប្រវត្តិនេះបាទអញ្ចឹងយើងចុចកន្លែងពាក្យថាប្រវត្តិនឹងមកបាទហើយបន្ទាប់មកទៀតដើម្បីឆែកមើលអីវ៉ាន់របស់យើងគឺយើងត្រូវចុចកន្លែងពាក្យថាប្រវត្តិបញ្ញាអីវ៉ាន់នេះបាទចុចមកអូខេបន្ទាប់មកយើងចុចកន្លែងពាក្យថាបញ្ញាដែលបានទទួលនេះបាទប៉ុន្តែបើសិនជាយើងជាអ្នកផ្ញើអីវ៉ាន់ឲ្យគេគឺវាលោតនៅកន្លែងពាក្យថាបញ្ញាដែលបានផ្ញើនេះបាទគាត់ថាសម្រាប់អ្នកដែលទទួលអីវ៉ាន់ពីគេគឺវាលោតនៅកន្លែងពាក្យថាបញ្ញាដែលបានទទួលអញ្ចឹងចុចកន្លែងហ្នឹងមកវានឹងឃើញព័ត៌មានលម្អិតតាក់ទងទៅនឹងដំណាក់កាលសំខាន់តាំងពីការដាក់អីវ៉ាន់ផ្ញើមកឲ្យយើងតាំងពីឡានកំពុងតែធ្វើដំណើរមកដល់ណាដល់ណីអញ្ចឹងណាបាទអូខេអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំចង់បង្ហាញតែប៉ុណ្្នឹងទេដោយសារតែ app វិរៈបន្ថែមនេះគេបានអាប់ដេតថ្មីដោយគេបដូរពីកន្លែងឆែកមើលអីវ៉ាន់ហ្នឹងដំបូងវានៅខាងជួរខាងលើនេះតែឥឡូវវាមកនៅផ្នែកខាងក្រោមវិញកន្លែងពាក្យថាប្រវត្តិបាទយើងចុចកន្លែងប្រវត្តិបន្ទាប់មកយើងចុចប្រវត្តិបញ្ញាអីវ៉ាន់ហ្នឹងបាទហើយយើងចុចកន្លែងអីវ៉ាន់បញ្ញាដែលបានទទួលហ្នឹងគឺប្រកាសជាឃើញបាទអូខេអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយបើសិនជាបងប្អូនមានជាចម្ងល់អត់យល់តាមអត់ទាន់ត្រង់ចំណុចណាមួយបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូបានហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត